សួស្តីបងប្អូនទាំងអស់គ្នារៀនធ្វើម្ហូបងាយៗជាមួយនឹង Channel ឆ្ងាញ់អស់តោះថ្ងៃនេះខ្ញុំមានមុខម្ហូបមួយទៀតហើយមកបង្ហាញបងប្អូនទាំងអស់គ្នាបាទគឺមុខម្ហូបត្រីកំពង់ដែលក្នុងសួនបាទអូខេមុននឹងបង្ហាញមួយមួយសូមឲ្យបងប្អូនជួយចុចទាំង Subscribe ក្នុងក្រោមនេះសិនហើយបន្តមកចុចរូបក្រដឹងដើម្បីបងប្អូនបានទទួលវីដេអូថ្មីថ្មីក្នុងគេដែលខ្ញុំអាប់ឡូតចូលទៅអូខេមកយើងមកមើលគ្រឿងផ្សំបាទនឹងសំដៅខ្ញុំប្រើក្នុងពេលនេះបានមានត្រីបាទត្រីចំនួន1បាទអារ៉ាម៉ាន់ឌីឬក៏ត្រីកំពង់ត្រីក្រខុងបាទអានេះបងប្អូនស្ការវាសិនណាបាទស្ការវាស្អាតវាពោះវាអីវាទៅស្ការវាស្អាតហើយយើងលាងទឹកវាស្អាតទៅបាទមានត្រីនឹង1ហើយនឹងបន្តពីនឹងទៀតមាននេះបាទគ្រឿងរបស់វាបាទមានបង្គាបងប្អូនណាបាទបង្គាក្រៀមបងប្អូនប្រើតូចតូចប៉ុណ្ណឹងក៏បានទៀតធំជាងនឹងទៀតក៏បានអត់អីទេហើយនឹងក៏ស្វាយចន្ទីបាទនេះក៏ស្វាយចន្ទីហើយនឹងសាគូសោបាទសាគូសោបងប្អូនណាហើយនឹងក្រូចឆ្មាបាទប៉ុណ្ណឹងហើយបន្តពីនឹងមកទៀតមានខ្ទឹមក្រហមបាទនេះខ្ញុំប្រើខ្ទឹមក្រហមនេះតែខ្ទឹមធំបងប្អូនណាបាទខ្ទឹមធំបងប្អូនមានតែតូចប្រើតូចក៏បានតែបើអត់មានតូចមានតែធំដូចខ្ញុំចង់ប្រើធំក៏បានដែរអត់អីទេហើយបន្តពីនឹងមកទៀតមានទឹកខ្ជាយបងប្អូនណាបាទខ្ជាយយើងហាន់វាចំណិតចំណិតចឹងទៅបាទខ្ជាយហើយពីនឹងមកមានគល់សាខៃបងប្អូនណាគល់សាខៃនេះយើងហាន់វាឲ្យរៀងឲ្យរៀងវែងតិចតិចមកយើងបុកវាបាទនេះខ្ញុំបុកណាបងប្អូនណាបាទយើងហាន់ហើយយើងបុកវារៀងអត់តិចចឹងណាហើយបន្តពីនឹងមកទៀតបាទនេះមានម្សៅស្រួយបងប្អូនណានេះម្សៅបំពងស្រួយបាទហើយក៏មានម្ទេសបងប្អូនប្រើម្ទេសក្រពក៏បានដែលខ្ញុំមកមានម្ទេសក្រពខ្ញុំប្រើម្ទេសល្អិតស្រាប់ហ្មងទៅបាទហើយនឹងនេះទឹកស្ករបាទស្ករខ្ញុំកូរខ្លួនឯងហើយនឹងទឹកត្រីអូខេគ្រឿងផ្សំមានតែប៉ុណ្្នឹងឯងបងប្អូនណាតាយើងទៅមើលវិធីធ្វើរបស់គ្នាចានមកលាក់ហួយបើតិចបាទនេះបើហួយមកមកបានហើយបាទកុំឲ្យវាក្រៃពេកហើយនេះផ្សែងស្រួយបាទផ្សែងបងស្រួយហ្នឹងដាក់តិចមកច្បល់វាទៅណាបាទច្បល់វាចូលគ្នាទៅតែមកដូចគ្នាបាទផ្សែងបំពងណា
បាទបន្ទាប់មកខ្ជាយបងប្អូនណាបាទយើងដាក់ដូចគ្នាបាទដាក់ម្សៅស្រួយនឹងដូចគ្នាបាទអូខេតែយើងទុកវាម្ដងសិនទៅណាអូខេបាទបងប្អូនដាក់ផ្ទះហើយដាក់ខ្លាញ់មកបាទដាក់ខ្លាញ់យើងច្រើនតិចមកព្រោះយើងធ្វើបំពងត្រីដែរបាទអូខេដំបូងយើងបំពងខ្ទឹមក្រហមតិចសិនបងប្អូនណាបាទនេះខ្ទឹមក្រហមហ្នឹងខ្ទឹមក្រហមហ្នឹងយើងកុំដាក់ទាំងអស់ទុកខ្លះអូខេយើងបំពងវាយ៉ាងក្រហមទៅយើងកលាក្រហមអញ្ចឹងទៅបាទតបពីនឹងមកនេះសុខីបងប្អូនបាទសុខីខ្ញុំបកហ្នឹងយើងដាក់ពងដែរជាបងប្អូនបំពងវាឡើងយ៉ាងក្រហមអញ្ចឹងមកណាបាទនេះពងក្រហមឡើងក្រហមអញ្ចឹងមកអូខេប៉ុណ្ណឹងទៅនេះប៉ុណ្ណឹងយើងដួសវាទុកទៅណាបាទយើងដាក់លើកញ្ឆេងទៅដើម្បីវាស្អកខ្លាញ់មកនេះបងប្អូនណាខ្ជាយបាទខ្ជាយយើងពងវាដែរយើងដាក់ចូលបាទតោះមកនេះបងប្អូនស្រាប់ខុចសោតបាទស្រាប់ខុចសោតដាក់ចូលដែរមកបាទអូខេអានេះស្រាប់ខុចសោតបាទយើងបងប៉ុណ្ណឹងហើយបាទយើងឲ្យខ្លោចគេយើងបាទបងប្អូនណាអស់ស្វាយយ៉ាងទីបងណាដើម្បីវាយើងជួយយើងបងទៅទៅវាយើងជួយណាចាំឲ្យវាកលាពេកបាទយើងក៏ហោះប៉ុណ្ណឹងមកបានហើយប៉ុណ្ណឹងទៅយើងប៉ុណ្ណឹងទៅវាស្រួយបាទពេលយើងកោតទៅវាស្រួយទៅលោកវាអត់ស្វិតទេតែយើងហោះចែកមួយទៅវាដៅហើយវាសក់ខ្លាំងពេលនឹងមកគៀបងប្អូនណាបាទគៀក៏យើងបងដូចគ្នាបាទវាស្រួយដែរយើងដល់ពេលយើងបងតិចទៅវាយើងស្រួយបាទបន្ទាប់ពីបំពងគ្រឿងនឹងអស់ហើយយើងដាក់ត្រីមកបាទនេះត្រីបងប្អូនបាទត្រីនឹងយើងដាក់បំពងដែរបាទអូខេបងប្អូនបំពងវាអញ្ចឹងបងប្អូនណាបាទបំពងមកឆ្អិនអញ្ចឹងហើយបាទនេះផ្ទះខ្ញុំវាតូចបន្តិចបាទតែតូចបន្តិចបាទតែអីហើយយើងបំពងវាឆ្អិនអញ្ចឹងហើយយើងដាក់វាមកបាទទៅវាដាក់លើចានប៉ុណ្ណឹងណាត្រង់វាដាក់លើចានប៉ុណ្ណឹងអត់បានបាទបងប្អូនណាតែត្រីដែលយើងកាត់មិញហ្នឹងបាទយើងយកបងប្អូនដូចគ្នាជាបងបាទបងប្អូនពងវាយ៉ាងឲ្យឡើងក្រហមយ៉ាងអូខេប៉ុណ្ណឹងបានហើយយើងទូសងវាទុកឲ្យបាត់ផងទៅ
ដាក់ប្រឆេងអីចឹងទៅឲ្យវាសក់ខ្លាំងទេបងប៉ុណ្ណឹងឯងបងណាប៉ុណ្ណឹងមកតែចាំឲ្យវាសាច់វាស្រួយឆ្ងាញ់មកទេហេបាទនេះបងប្អូនណាយើងធ្វើទឹកពីលូបាទធ្វើជាលូសម្រាប់ចាក់លើវាបាទសម្រាប់ស្រូបពីលើថៃហ្នឹងឆានេះខ្ញុំដាក់ទឹកស្ករបាទទឹកស្ករបាទមកសាប់ពីកន្លះពីហ្នឹងមកនេះទឹកថៃបងប្អូនណាបាទថៃបាទដាក់មកសាប់ពីកន្លះនេះនេះស្មើគ្នាបាទហើយនេះគូឆ្មាបងប្អូនណាបាទឆ្មាច្បាស់ចូលបាទម្ទេសនេះស្រេចចិត្តណាបងប្អូនចង់ប្រើម្ទេសម៉ត់ដូចខ្ញុំអញ្ចឹងក៏បានចង់ប្រើម្ទេសក្របយើងហាន់វាដាក់ទៅបើហើយដាក់តាមចូលចិត្តទៅណាបាទចូលចិត្តហើយដាក់ឯងជ្រើនតិចទៅបើអត់ចូលចិត្តហើយដាក់មកមងបានហើយតែកូនតិចទៀតទៅនេះបាទហើយនេះខ្ទឹមក្រហមបាទខ្ទឹមក្រហមហ្នឹងយើងដាក់ចូលដែរមកហើយយើងទៅយើងមកទៅចាក់ពីលើថៃទៅណាបងប្អូនយើងយកទៅហើយយកទឹកមកទៅចាក់ពីលើថៃហ្នឹងហើយបងប្អូនបងដាក់ម្ទេសក្រៀមមកបងប្អូនហាន់ក៏បានបាច់ហាន់ក៏បានដាក់ទាំងមូលទាំងមូលក៏បានដែរបាទតោះមកទឹកជ្រលក់យើងហ្នឹងបងប្អូនចង់សើចវាហ្មងក៏បានឬក៏អត់ចង់សើចដាក់វាក្នុងក្រៅហូបក៏បានដែរSubscribe បន្តមកចុចរំដងផងបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាបាយបាយបងប្អូនគ្នាបាយបាយ